សម្រាប់ខ្ញុំវិញថាកីឡានេះធ្វើឲ្យខ្ញុំសប្បាយខ្លាំងឯសារណាមួយពេលយើងស្លាយបានឆ្ងាយមានអារម្មណ៍ថាយើងដូចហោះហៀងអាពេលវាលេងបាល់ទះទៅមានអារម្មណ៍ថាយើងលោតទៅធ្លាក់ថានេះដូចស្លាយដូចហោះហៀង We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកយុវជនពេជ្រច័ន្ទវីរៈបតនិងសួនលីហួរជាសមាជិកស្គីកង់កម្ពុជាឬហៅកាត់ថា CRSA បានលើកឡើងថាដកចិត្តមិនរួចពីកីឡាស្គីកង់ចម្ងាយនេះបានក៏ព្រោះតែស្គីកង់ផ្ដល់អារម្មណ៍អស្ចារ្យប្លែកនិងមានក្បាច់លេងច្រើនខុសប្លែកពីកីឡាផ្សេងៗដែលគេធ្លាប់លេងកន្លងមកយុវជនមានមូលដ្ឋាននៅទួលសង្កែនិងសែនសុខខាងលើបានបន្ថែមអំពីអត្ថប្រយោជន៍នៃកីឡាស្គីកង់ថាជាប្រភេទកីឡាដែលធ្វើឲ្យមានកាយសម្បទារឹងមាំពិសេសគឺការរក្សាលំនឹងខ្លួនបានល្អខ្ញុំឈ្មោះសួនលីហួររៀននៅថ្នាក់ទី10កោ2ខ្ញុំអាយុ17ឆ្នាំនៅឆ្នាំនេះខ្ញុំឈ្មោះពេជ្រច័ន្ទវីរៈបតរៀននៅសាកលវិទ្យាល័យកម្ពុជាឥឡូវអាយុ18ឆ្នាំអាហ្នឹងគេហៅស្លាយហងស្លាយប្រភេទស្លាយគេថាពួកអាហ្នឹងប្រភេទស្លាយយកចម្ងាយអាហ្នឹងអាចនឹងមានការប្រកួតនៅស្រុកគេអីយ៉ាងដែរបើថាអាហ្នឹងជីអានេះមានទីតាំងច្បាស់លាស់ហើយចង់កំណត់ទៅណាក៏បានដែរប៉ុន្តែបើថាជីធម្មតាយើងអត់អាចជីកំណត់កន្លែងបាននេះយើងជីជុំវិញជីយើងអាចមានគ្រោះថ្នាក់ច្រើនបើថាយើងជីនេះមានសុវត្ថិភាពហើយមានសុខភាពល្អទៀតបើសម្រាប់ខ្ញុំគាត់ថាបើឲ្យប្រកបមហាត់នេះល្អជាងបងដោយសារវាមានការបកហាត់ដល់បងបើខ្ញុំស្គាល់តាំងពីក្មេងបងប៉ុន្តែតែឥឡូវតែមិនចូលបកហាត់ឆ្នាំនឹងឆ្នាំមុនបងបាទខ្ញុំជីតាំងចុងឆ្នាំ2017ប៉ុន្តែខ្ញុំតាំស្គាល់ការស្លាយការនេះអីខ្ញុំតាំតែឆ្នាំមុនទេបាទខ្ញុំឥឡូវវឹកហាត់បាន5ខែចូលដល់ខែនេះទៀតខ្ញុំឃើញវាស្លាយទៅលយអីចឹងទៅហើយណាមួយខ្ញុំឃើញទៅវាអស់ប្របានប្របែងឆ្ងាយអញ្ចឹងខ្ញុំឃើញចូលចិត្តចូលអីខ្ញុំចូលរួមមួយនេះសុំគ្រូចូលរួមអីចឹងដែរពេលស្គាល់ក៏ដំបងខ្ញុំគាត់ថាវាធ្វើឲ្យសុខភាពយើងល្អហើយកាយសម្បទាយើងវារឹងមាំបងសម្រាប់ខ្ញុំវិញថាកីឡានេះធ្វើឲ្យខ្ញុំសប្បាយខ្លាំងឯសារណាមួយពេលយើងស្លាយបានឆ្ងាយមានអារម្មណ៍ថាយើងដូចហោះហៀងអាពេលវាលេងបាល់ទះទៅមានអារម្មណ៍ថាយើងលោតទៅធ្លាក់ថានេះដូចស្លាយដូចហោះហៀងអាកីឡាស្លាយហ្នឹងវាមានលក្ខណៈពិសេសឯសារវាមានក្បាច់ច្រើនពេលដែលយើងស្លាយអញ្ចឹងទៅឃើញស្លាយមើលខ្ញុំធ្លាប់លេងបាល់ទាត់ទីបាល់ទះអីហ្នឹងបងខ្ញុំវិញគេហៅហូជំនាញស្អីក៏លេងដែរថាខ្ញុំភីច្រើនតែបច្ចុប្បន្នឥឡូវខ្ញុំចិត្តលេងតែស្គីច្រើនជាងការលេងបាយបាល់ឬក៏បាល់ទាត់អីជាងដើមតែមករយៈឥឡូវខ្ញុំឆ្លងទៅលេងវាសៃទៀតតែភីច្រើនខ្ញុំ focus ទៅលើការស្គីច្រើនជាងសាមមានការប្រកួតនៅថ្ងៃមុខដូចជាខែ7ហ្នឹងប្រកួតនៅចិនខែ8ប្រកួតនៅវៀតណាមមានការអញ្ជើញពីប្រទេសក្រៅមកយើងអាចនឹងចូលរួមហើយយើងជំរុញនៅខ្មែរសិនមិនយើងអាចទៅនោះបានដោយសារតែគ្រូខ្ញុំអត់ចង់ឲ្យទៅទាំងអស់គ្នាទេដោយសារចង់មានសមត្ថភាពទៅហ្មងអត់ចង់ថាមាននេះចឹងបាក់ទៅទេគ្រូលោកគ្រូខ្ញុំគាត់ឈ្មោះកានវាសនាបងគាត់ធ្លាប់ប្រកួតនៅស្រុកក្រៅបានច្រើនបងលោកគ្រូគាត់ប្រាប់តិចណិចបងឲ្យយើង practice ខ្លួនឯងតែលោកគ្រូគាត់ជឿចិត្តទុកដាក់សម្រាប់ពួកយើងអត់ទៅបាទបងគាត់ភាគច្រើនគាត់ប្រាប់តិចណិចឲ្យគាត់ឲ្យយើងហាត់ខ្លួនឯងអឺសំខ្លួនឯងបងអត់តមានអ្នក sponsor អីហ្នឹងគឺថាពេលខ្ញុំជីដំបងដូចជាចុងឆ្នាំ2017ហ្នឹងខ្ញុំរៀនជីដំបងហ្មងតែ2នាទីឯចេះដោយសារឆ្កែដេញសម្រាប់ខ្ញុំគិតថាក្បាច់ដំបងភីច្រើនប្រើពេលទៅមួយខែហ្នឹងបងអាចចេះ
បាទបងអាចធ្វើស្លាយបានសមាជិកក្រុម COSA ខាងលើបានបង្ហាញពីគោលជំហរក្នុងការផ្សព្វផ្សាយអំពីកីឡាស្គីកង់ដែលមិនសូវពេញនិយមមួយនេះឈានទៅមុខមួយកម្រិតទៀតដើម្បីបង្ហាញទៅដល់ពិភពលោកឲ្យគេដឹងថានៅខ្មែរក៏មានអ្នកលេងពូកែដែរអ្នកទាំងពីរក៏បានសំណូមពរទៅដល់អ្នកមានធនធានជួយឧបត្ថម្ភពួកគេផងដើម្បីជាចំណែកអភិវឌ្ឍកីឡានេះរីកចម្រើនកាន់តែឆាប់រហ័សខ្ញុំចង់ឲ្យក្មេងៗខ្មែរឥឡូវចូលមកហាត់ស្លាយហាត់កីឡាស្គីនឹងឲ្យបានច្រើនបងដើម្បីឲ្យប្រទេសក្រៅបានស្គាល់ពីប្រទេសយើងដែរបងឃើញនៅអ្នកដូចជាអ្នកជិតខាងយើងនឹងបើគេរីកចម្រើនខ្លាំងបងបាទបើប្រទេសយើងដូចវារៀងស្ងប់ស្ងាត់បងអត់សូវមានអ្នកចូលរួមហាត់អីហ្នឹងបងសម្រាប់ចំណុចហ្នឹងវិញខ្ញុំចង់ឲ្យគេឃើញពីមុខមាត់សហគមន៍សង្គមជាតិយើងហើយចង់ឲ្យដឹងពីឈាមខ្មែរថាខ្លាំងប៉ុណ្ណាអីចឹងណាខ្ញុំអត់ចង់ឲ្យខ្មែរចាញ់ទៅលើខាងកីឡាហ្នឹងទេដោយសារបច្ចុប្បន្នឥឡូវដូចពីមុនវាមានកូវីដតែឥឡូវអត់កូវីដទេចង់ឲ្យមានការបែកញើអីជាខ្លាំងអីចឹងឲ្យបានសប្បាយអស់គ្នាបើថានៅស្រុកគេដូចឧទាហរណ៍ខាងស្រុកថៃមានអាជីច្រើនហើយមានអ្នកការចូលរួមការស្លាយនឹងច្រើនប៉ុន្តែសម្រាប់ស្រុកខ្មែរមានច្រើនដែរប៉ុន្តែគាត់ជីលេងជីអីគាត់អត់ចង់មកស្លាយគាត់ខ្លាចណាមួយបើច្រើនគាត់ខ្លាចឈឺឧទាហរណ៍មានក្មេងៗគាត់ចង់មកហាត់ដែរយប់ឡើងដូចជាផ្ទង់ម៉ោង6ជាងអាចនឹងមានក្មេងៗមក2 3នាក់គាត់ចង់ស្លាយចង់អីច្រើនប៉ុន្តែគាត់ខ្លាចដួលតែពួកខ្ញុំរីកមែនឲ្យគាត់ពាក់ត្រាប់ការពារជាច្រើនដូចជាកែងដៃស្នប់ដៃដូចជាក្បាច់គង់មួកជាដើមខ្ញុំចង់ឲ្យសហព័ន្ធខ្មែរគាត់បង្កើតសមាគមស្គីនឹងមួយបងដើម្បីយកស្គីនឹងទៅប្រកួតនៅអឺរ៉ុបអីចឹងបងបើថាលើចំណុចនឹងវិញខ្ញុំចង់ឲ្យមានអ្នក sponsor ច្រើនហើយណាមួយខ្ញុំចង់ឲ្យកូនខ្មែរគាត់ទៅខ្ញុំនិយាយដែរដែរសារណាមួយគាត់ខ្ញុំចង់ឲ្យកូនខ្មែរលេងអាខាងនឹងឲ្យច្រើនសារណាមួយចង់ឲ្យមានសង្គមមួយអញ្ចឹងអាចលេងនឹងបានសប្បាយឬក៏មានក្លឹបណាមួយក៏បានដែរស្រាប់ណាស់បើថាចូលរួមអត់អីម្បាបងគ្រាន់តែមកសួរលើលោកគ្រូយើងស្លាយអីក៏បានដែរបងហើយពីច្រើនបើថាចង់ស្លាយតើលើប្រភេទកង់ទៀតបើតាមប្រភេទកង់យើងទិញមកពីច្រើនស្គីហ្មងវាកង់ប្រភេទជែកតើយើងដកកង់កណ្ដាលជែកយើងលេងកង់មុខ2មុខក្រោយអាហ្នឹងមិនថាបានស្លាយបានហើយប្រភេទកង់វាកម្រិតដែលស្លាយបានហ្មងគឺ88ឡើង 88A ឡើងសនុំពទៅអ្នកដែលចង់ sponsor អាច sponsor បានដើម្បីឲ្យពួកខ្ញុំមានកន្លែងវឹកហាត់ស្រួលជាងឡើងបងអាច sponsor តាម page បាន CRSA page បាទអរគុណបងសូមបញ្ជាក់ថាកីឡាស្គីកង់ជាប្រភេទកីឡាដែលមានប្រភពមកពីបរទេសហើយនៅកម្ពុជាបច្ចុប្បន្នទើបតែមានមួយក្រុមប៉ុណ្ណោះគឺក្រុម Cambodia Roller Sport ដែលលោកកាន់វាសនាគឺជាអ្នកផ្ដួចផ្ដើមនិងជាគ្រូបង្វឹកផ្ទាល់នៃសមាជិកក្រុមប្រមាណ12នាក់We active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAMS Sport ដើម្បីកីឡា